លោកថាមនុស្សមានដៃជាមានអានុភាពមានបញ្ញាមានឫទ្ធិប្រកែជាងទេវតាប្រាប់ដែរអើយលោកប្រាប់ហេតុផលទៀតអញ្ចឹងថាមនុស្សប្រកែម៉ែទី1កាយវាចាចិត្តរបស់មនុស្ស3ហ្នឹងដែលប្រកែជាងគេគឺចិត្តបុណ្យបាបអីនៅលើចិត្តចិត្តអាក្រក់គឺបាបកុំហឹងខាងកើតឡើងបានចិត្តល្អគឺបុណ្យនៅលើចិត្តកាយនិងវាចាប្រព្រឹត្តតាមចិត្តតែចិត្តល្អហើយសម្ដីក៏ទន់ភ្លន់សុភាពរៀបសាររៀបរយអើកាយវាចាក៏ទន់ភ្លន់តែចិត្តអាក្រក់ហើយសម្ដីក៏រងប់រងាំងលងឯងចងាងលោឡាកាយវាចាក៏ចងេះញ៉ាងចិត្តជាអ្នកបញ្ជាយ៉ាងមកអត់ធំជាងគេក្នុងកាយវាចាគឺចិត្តអធិបតីលើគេលោកឲ្យអប់រំចិត្តចិត្តដែលល្អថ្នាក់ទី1គេហៅកម្មាវចរកុសលចិត្តចិត្តកុសលគឺស្អាតចិត្តចេះ